ប្រមុខគណៈបកកណ្ដាលអំណាចនៅកម្ពុជាលោកហ៊ុនសែននិងប្រមុខរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានប្រកាសត្រៀមខ្លួនធ្វើការយ៉ាងជិតស្និតជាមួយលោកលូវាឌីមពូទីនដែលតើបជាប់ឆ្នោតអាណត្តិថ្មីជាប្រធានរដ្ឋបាលរុស្ស៊ីនាការបោះឆ្នោតរយៈពេល3ថ្ងៃខាងមុខទៅតែអ្នកវិភាគលោកអែមសវណ្ណរះហាក់មិនមានការភ្ញាក់ផ្អើលនឹងលិខិតអបអរលោកពូទីនរបស់កម្ពុជាពេលនេះទេ នៅក្នុងលិខិតចុះថ្ងៃទី19ខែមីនាលោកហ៊ុនសែនក្នុងនាមគណៈបកប្រជាជនកម្ពុជាបានគូបញ្ជាក់ថាអរិយយ៍ពេល7ទូរស័ព្ទកន្លងមកដែលកម្ពុជានិងរុស្ស៊ីបានរក្សាទំនុកចិត្តនយោបាយគ្នាទៅវិញទៅមកនេះហើយជាអ្វីដែលប្រមុខគណៈបកការណំងាយនៅកម្ពុជាចាត់ទុកថាជាមូលដ្ឋានគ្រឹះនៃទំនាក់ទំនងរវាងរដ្ឋទាំងពីរនិងបានផ្សាយភ័យទៅលើគ្រប់វិស័យនៃកិច្ចសហប្រតិបត្តិការ ក្នុងនាមគណៈបកកណ្ណំណាចលោកហ៊ុនសែនប្រកាសត្រៀមខ្លួនធ្វើការងារយ៉ាងជិតស្និទ្ធជាមួយលោកពូទីនដែលតើបជាប់ឆ្នោតអាណត្តិថ្មីជាប្រធាននាយករដ្ឋមន្ត្រីរុស្ស៊ីចំណែកនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតក៏បានប្រកាសដូចគ្នានេះដែរតាមរយៈលិខិតជាភាសាអង់គ្លេសនៅថ្ងៃទី20ខែមីនាលោកហ៊ុនម៉ាណែតមានការជឿជាក់ថាប្រទេសទាំងពីរនឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាកាន់តែស៊ីជម្រៅដើម្បីផលប្រយោជន៍របស់ប្រជាជននៃប្រទេសទាំងពីរ គូកាសំកល់ថាក្រៅពីកម្ពុជាការសាទរចៃជំញះរបស់ពូទីនពីប្រទេសផ្សេងក៏មានដែរពិសេសវៀតណាមនិងចិនដែលជាប្រទេសកុម្មុយនិស្តដូចគ្នាទោះជាយ៉ាងណាការចេញលិខិតអបអរសាទររបស់កម្ពុជាទៅកាន់លោកពូទីនត្រូវបានសាស្រ្តាចារ្យនយោបាយលោកអែមសវណ្ណរាយល់ឃើញថាជាការគាំទ្រគ្នាទៅវិញទៅមករបស់អ្នកកុម្មុយនិស្តនិងអតីតអ្នកកុម្មុយនិស្តតាមអ្នកវិភាគរូបនេះកម្ពុជាក៏ត្រូវការឲ្យមានការគ្រប់គ្រងពីរុស្ស៊ីនៅលើឆាកអន្តរជាតិដែរ គ្រាន់តែថាកម្ពុជានឹងមិនបានផលចំណេញអ្វីទេក្នុងពេលដែលប្រចាំលោកមិនដែលគ្រប់គ្រងរុស្ស៊ីនោះ